បរិជនបរទេសម្នាក់បានចាប់វាយទៅលើបរិះអ្នកដឹកអីវ៉ាន់តាមអនឡាញដោយចាប់ក្បាលបោកផ្ទប់កញ្ចក់រថយន្តបណ្ដាលឲ្យរងរបួស បរិញ្ញាដឹកអីវ៉ាន់តាមអនឡាញម្នាក់បានបែកក្បាលហូរឈាមរងរបួសខណៈពេលបរិញ្ញាជនជាតិបរទេសម្នាក់កំងអីវ៉ាន់ស្រាមួយដបដឹកយកទៅឲ្យយឺតពីនាទីបង្កទៅជាចំនួនប្រតាយប្រតបគ្នាដោយជនបរទេសបានចាប់អ្នកដឹកអីវ៉ាន់បោកក្បាលផ្ទប់នឹងកញ្ចក់រថយន្តមួយគ្រឿងបណ្ដាលឲ្យបែកកញ្ចក់ហេតុការណ៍ខាងលើនេះដែរបានកើតឡើងកាលពីវេលាម៉ោង 9:20 នាទីយប់ថ្ងៃទី ខណៈពេលបរិះជនជាតិបរទេសម្នាក់កំងអីវ៉ាន់ស្រាមួយដបដឹកយកទៅឲ្យនៅមុខខុនដូមួយកន្លែងក្នុងខណ្ឌបឹងកេងកងក្រោយមកបរិះរងគ្រោះក៏បានដឹកស្រាមួយដបនោះយកទៅដល់មុខនឹងខុនដូនោះបន្ទាប់មកបរិះជនបរទេសរូបនោះបានចុះមកស្រែកលោឡាដោយចោទទៅលើអ្នកដឹកអីវ៉ាន់តាមអនឡាញថាដឹកមកយឺតពីនាទីក្រោយមកក៏កើតជាចំនួនប្រតាយប្រតបគ្នាធ្វើឲ្យបរិះជនបរទេសបានចាប់បរិះដឹកអីវ៉ាន់បោកក្បាលទៅនឹងផ្ទប់នឹង